កម្មវិធីសម្រាប់បន្ទុកបំណុលជាផ្នែកមួយជួយសម្រួលដល់ការលំបាករបស់កម្មករកម្មការិនីរោងចក្រដែរសហគមន៍ក៏ដូចជាគ្រួសារក្រីក្ររងគ្រោះដែលគ្មានលទ្ធភាពសងបំណុលធនាគារអំឡុងពេលប្រឈមនឹងវិបត្តិ COVID-19 ហើយកម្មវិធីសម្រាប់បន្ទុកបំណុលធ្វើឡើងតាមរយៈការប្រាក់ជាបណ្ដោះអាសន្ននៅការសងប្រាក់កម្ចីនិងការប្រាក់និងប្រកបបានសម្គាល់កម្មសិទ្ធិឬលិខិតបញ្ជាក់កាន់កាប់ដីធ្លីដែលបានដាក់ជាទ្រព្យធានាឲ្យម្ចាស់ទ្រព្យវិញបើពុំមានកម្មវិធីសម្រាប់បន្ទុកបំណុលនេះទេកម្មករកម្មការិនីនឹងលក់ដីឬផ្ទះសម្បែងនិងខ្ចីប្រាក់កម្ចីកាន់តែច្រើនឡើងដើម្បីយកទៅសងបំណុលដែលមានស្រាប់បន្ថែមពីលើការទទូចឲ្យមានកម្មវិធីសម្រាប់បន្ទុកបំណុលអង្គការទាំង3ដុល្លារជំរុញរដ្ឋាភិបាលកម្ពុជាពង្រឹងកម្មវិធីការពារប្រជាប្រដ្ឋដែលជាអ្នកខ្ចីប្រាក់ទៀតផងនេះបើតាមរបាយការណ៍ខ្លីក្រោមចំណងជើងថាធ្វើការងាររហូតដល់ចំកាក់បំណុលវណ្កដែលបានស្ទង់មតិជាមួយកម្មករកម្មការិនីច្រើនជាង150នាក់ដែលភាគច្រើនជាស្ត្រីមកពីរោងចក្រដេរចំនួន3ផ្សេងគ្នាក្នុងរាជធានីភ្នំពេញនិងខេត្តកំពង់ឆ្នាំងក្នុងចំណោមកម្មករកម្មការិនីដែលត្រូវបានស្ទង់មតិមានកម្មករកម្មការិនីតែ4នាក់ប៉ុណ្ណោះដែលមិនចំកាក់បំណុលធនាគារហើយស្ទើរតែគ្រប់កម្មករកម្មការិនីដែលបានផ្ដល់បទសម្ភាសន៍និយាយថាពួកគាត់គ្មានលទ្ធភាពសងបំណុលទេប្រសិនបើការងាររបស់ពួកគាត់ត្រូវបានព្យួរក៏ប្រតែជីវភាពរបស់ពួកគាត់ជួបការលំបាកខ្លាំងជាងមុនលោកខុនថារ៉ូនអ្នកគ្រប់គ្រងកម្មវិធីនៃអង្គការសង្ត្រាលើកឡើងនៅក្នុងរបាយការណ៍ថាចំនួន 2/3 នៃកម្មករកម្មការិនីដែលបានផ្ដល់បទសម្ភាសន៍បានខ្ចីកម្ចីអនុទានយ៉ាងតិចចំនួន1ពីធនាគារឬមីក្រូហិរញ្ញវត្ថុដើម្បីយកទៅសងបំណុលចាស់ហើយចំនួន 73/4 នៃពួកគាត់ដែលបានចុះកម្ចីអនុទានខ្នាតតូចត្រូវកាត់បន្ថយការបរិភោគអាហារដើម្បីសន្សំប្រាក់ទុកសងបំណុលដែលបានខ្ចីដូច្នេះអង្គការទាំង3រួមមានសហជីពកម្ពុជាមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រានិងអង្គការ Liga do សន្និដ្ឋានរួមគ្នាថាកម្មករកម្មការិនីរោងចក្រដែលរាប់ម៉ឺននាក់នៅកម្ពុជាជួបការលំបាកជាខ្លាំងក្នុងការសងបំណុលមីក្រូហិរញ្ញវត្ថុនៅពេលដែលពួកគាត់ត្រូវបានបញ្ឈប់ពីការងារដោយសារតែរោងចក្រដែលពួកគេធ្វើការត្រូវបាក់ដំណើរការដែលបណ្ដាលមកពីជំងឺ COVID-19 ជំវិញបញ្ហានេះកន្លងមករដ្ឋាភិបាលកម្ពុជាបានលើកទឹកចិត្តឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផ្ដល់ការពន្យារពេលសងបំណុលដល់អ្នកខ្ចីប្រាក់បើតាមសមាគមមីក្រូហិរញ្ញវត្ថុគិតត្រឹមថ្ងៃទី10ខែឧសភាអ្នកខ្ចីជាង 11,000 នាក់ត្រូវបានអនុគ្រោះដល់ការបង់សងកម្ចីដែលសរុបជាទឹកប្រាក់មានចំនួនជាង$400 លានអាមេរិកក្រៅពីសិក្សាជាក់ស្ដែងរកឃើញថាពួកគេពិតជារងគ្រោះដោយសារតែជំងឺ COVID-19 មែននោះ